សួស្តីប្រិយមិត្តដែលនិយមគាំទ្រឆានែល ESP Education ក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងតែគាំទ្រតកតងទៅនឹងសេវាអប់រំរបស់ ESP Education របស់នាងខ្ញុំតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education សូមធ្វើការបង្ហាញតកតងទៅនឹងកម្មវិធី Promotion ពាក់ព័ន្ធទៅនឹងវគ្គសិក្សារៀនកម្មវិធី Quickbook តាមរយៈវីដេអូដែលតម្លៃសិក្សាគឺពិសេសលើសពិសេសទៅទៀតណាគឺតម្លៃត្រឹមតែ $50គឺប្រិយមិត្តក៏ដូចជាបងប្អូនសិស្សានុសិស្សអាចធ្វើការស្វែងយល់ក៏ដូចជាដឹងអំពីបទពិសោធន៍ក្នុងការចែករំលែកក៏ដូចជាការអនុវត្តការងារជាមួយនឹងកម្មវិធី Facebook ដែលតម្លៃសិក្សាត្រឹមតែ $50តែប៉ុណ្ណោះប្រសិនបើប្រិយមិត្តចង់សិក្សា complete ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 2893 63ណាសូមអរគុណហើយ complete ជួយចុច Subscribe ដើម្បីទទួលបាននូវវីដេអូចំណេះជំនាញផ្សេងៗដែល ESP Education របស់នាងខ្ញុំនឹងធ្វើការចែករំលែកដោយឥតគិតថ្លៃអរគុណច្រើន complete ណាឱកាសពិសេសនេះមានមិនយូរទេណាចំពោះកម្មវិធី Quickbook តម្លៃត្រឹមតែ $50ប៉ុណ្ណោះអរគុណច្រើនជួបគ្នានៅវីដេអូក្រោយប្រសិនបើមាននៅកំហុសឆ្គងសូមខន្តីអភ័យទោសពីសំណាក់ប្រិយមិត្តផងដែរអរគុណបាយបាយជម្រាបលា